ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតហើយថ្ងៃនេះគឺខ្ញុំមកចុះឆែកការងារផ្ទះរបស់អតិថិជនដែលគាត់ជាជនជាតិឥណ្ឌូនេស៊ីអញ្ចឹងសម្រាប់បងប្អូនដែលជាជនជាតិឬក៏បងប្អូនជាជនជាតិខ្មែរឬមួយទៀតបងប្អូនរស់នៅក្រៅប្រទេសបងប្អូនចាប់អារម្មណ៍ប្រភេទវីឡារបស់យើងមិនថាប្រភេទវីឡា M ឬក៏វីឡា L ឬក៏ប្រភេទម៉ូតផ្សេងៗទេបងប្អូនអាចធ្វើការ chat សួរព័ត៌មានលម្អិតបន្ថែមបានអញ្ចឹងថ្ងៃនេះគឺមកឆែកផ្ទះអតិថិជនដែលគាត់ទិញរហូតដល់4ផ្ទះ ទិញជាប់ជាប់គ្នាតែម្ដងបងប្អូនអញ្ចឹងគាត់ទិញហ្នឹងគឺពីគម្រោងបុកគ្រឹះអញ្ចឹងការគាត់ទិញហ្នឹងគឺឡៃហ្នឹងគឺអត់មានអីទេបងប្អូនមានតែដីទេប៉ុន្តែឥឡូវនេះផ្ទះសង់ហើយហើយមកឥឡូវយើងមកមើលទាំងអស់គ្នាOK បងប្អូនទាំងអស់គ្នាអញ្ចឹងផ្ទះនេះគឺគាត់ជ្រើសរើសជាប្រភេទផ្ទះកែងដីធំខាងមុខផ្ទះសល់ដីទលាយមែនទែនសម្រាប់ធ្វើជាសួនច្បារយ៉ាងស្អាតហើយចំណុចពិសេសផ្ទះនេះមួយទៀតគឺដីសល់ធំទូលាយខ្លាំង នេះបងប្អូនចំណតរថយន្តនេះបងប្អូនអាចចូលមកត្រង់ចេះចតបានពីរដីនៅសល់ចំហៀងនេះបងប្អូនចង់ធ្វើជាសួនធ្វើជាដំណាំឬក៏ធ្វើជាអាំងទឹកអីក៏បានដែរដីសល់ធំទូលាយខ្លាំងមែនទែនចំណុចពិសេសផ្ទះនេះបន្ថែមទៀតគឺជាប់នឹង club house កន្លែងហាត់ប្រាណ view ស្អាតទីតាំងល្អមែនទែនបាទអញ្ចឹងឥឡូវយើងទៅមើលខាងក្នុងវិញ OK បងប្អូនសំបីតាទ្វារក៏យើងតម្លើងជាប្រភេទទ្វារដែកដែលមានគុណភាពល្អដែរហើយជាប្រភេទ smart key បងប្អូនទាំងអស់គ្នាទ្វារសុវត្ថិភាពណាបាទមើលទៅគឺមាំមែនទែនបងប្អូនទាំងអស់គ្នាការពារសុវត្ថិភាពលោកអ្នកបានយ៉ាងល្អបាទឥឡូវយើងចូលមកដល់ខាងក្នុង ឥឡូវនេះយើងបាន decor ស្តង់ដា free ជូនគាត់ហ្នឹងចិត្តរួចរាល់បងប្អូនទូតាំងทีវីខ្ពស់ស្រឡាងល្អមែនតើបាទគឺសម្រាប់ការផ្ដល់ជូន free OK បាទអញ្ចឹងយើងចូលមកមើលចំណុចពិសេសទាក់ទាញបន្ថែមទៀតគឺកន្លែងនេះគឺជាកន្លែងដែលបងប្អូនអាចរៀបចំតុទទួលទានអាហារខ្នាតធំបានមើល view បានសងខាងតែម្ដងបងប្អូនអួចកញ្ចក់យើងអាចមើលទៅសួនច្បារធំហើយកន្លែងនេះយើងមានទ្វារមួយសម្រាប់ចេញមកខាងក្រោយផ្ទះសល់ដីធំនេះបងប្អូនមក ផ្ទះនេះសល់ដីក្រោយធំមែនតើបងប្អូនទាំងអស់គ្នាបាទតលាយសងខាងមុខក្រោយចំហៀងហើយផ្ទះនៅជាប់នេះបងប្អូនផ្ទះតល់គួតគ្នាហ្នឹងគឺជាផ្ទះរបស់មិត្តភក្តិរបស់គាត់អញ្ចឹង4ផ្ទះជាប់គ្នាហ្នឹងគឺជាផ្ទះរបស់អតិថិជនដែលគាត់ជាជនជាតិឥណ្ឌូនេស៊ីបាទហើយកន្លែងនេះគឺជា decor ផ្ទះបាយដែលយើងថែមជូន free ដូចគ្នាបងប្អូនរៀបចំមួយសេតនេះដល់ជូនតែម្ដងបាទស្អាតខ្លាំងមែនតើកន្លែងនេះវិញគឺយើងមានបន្ទប់ទឹកមួយសម្រាប់ទទួលភ្ញៀវមានឃ្លាំងមួយឬក៏បងប្អូនអាចរៀបចំជាកន្លែងនេះគឺជាកន្លែងម៉ាស៊ីនបោកគក់ក៏បានដែរបងប្អូនយើងរៀបចំប្រព័ន្ធឲ្យស្រាប់តែម្ដង មក OK ឥឡូវនេះយើងមានបន្ទប់មួយទៀតដែលត្រូវបង្ហាញបងប្អូនគឺជាបន្ទប់នៅជាន់តដីបាទបន្ទប់នេះគឺធំមែនតើបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបើសិនជាបងប្អូនមានបាម៉ាក់អីអាចរៀបចំជូនគាត់បានគឺ space ធំទលាយមានប្អួចមួយអាចមើលសួនច្បារនៅខាងក្រៅបានហើយមានបន្ទប់ទឹកមួយគឺប្រើប្រាស់ផ្ទាល់ខ្លួននៅផ្នែកខាងក្នុងនេះបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនរៀបចំជា office អីក៏បានដែរអាស្រ័យលើការរៀបចំបន្ថែមនេះបងប្អូនតែបន្ទប់ហ្នឹងណាឥឡូវយើងនៅខាងលើខាងលើយើងមានចំនួន3បន្ទប់គេងជាបន្ទប់មេគ្រួសារធំមួយនិងបន្ទប់សមាជិកពីរបន្ថែមទៀតបងប្អូនតោះចង់ដឹងថាមានភាពស្រស់ស្អាតយ៉ាងណាតោះ OK ទៅទស្សនាទាំងអស់គ្នាបងប្អូន OK បងប្អូនទាំងអស់គ្នាឥឡូវយើងឡើងមកដល់ជាន់ខាងលើហើយហើយសម្រាប់ផ្ទះនេះដែរការសាងសង់ហ្នឹងគឺបានចូល98%បងប្អូនសល់តែ2%ទៀតទេសម្អាតរួចអញ្ជើញខ្ញុំមកទទួលសារផ្ទះហ្មងបាទឥឡូវយើងទទួលស្ដាប់បន្ទប់ចុងនេះមុនគេបងប្អូនបាទអញ្ចឹងមុននឹងទៅ review បន្ទប់គឺ review កន្លែងនេះសិនកន្លែងនេះគឺយើងមាន space មួយបងប្អូនអាចរៀបចំជាសាឡុងក៏បានរៀបចំជាកន្លែង office ធ្វើការផ្ទាល់ខ្លួនក៏បានដែរយើងអាចមើល view ទៅខាងក្រោមបានគឺស្រឡះល្អមែនទែន OK បងប្អូនអញ្ចឹងផ្ទះនេះគឺមានវេរ៉ង់ដាមកខាងក្រោយចេះពេលដែលបងប្អូនស្មុកស្មាញអីចង់អានសភៅអានអីក៏គុណទេសភាពឯងបងប្អូនគឺស្រស់ស្រាយតែម្ដងបងប្អូនខ្យល់វូតែម្ដងបាទតែឥឡូវយើងទៅទស្សនាផ្នែកក្នុងបន្ទប់វិញម្ដងអញ្ចឹងនេះគឺជាបន្ទប់ទី1នៃជាន់ទី1ដែលខ្ញុំបង្ហាញបងប្អូនដែរបាទអញ្ចឹង space ធំទលាយមានពន្លឺគ្រប់គ្រាន់បាទហើយមានបន្ទប់ទឹកមួយសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនដូចគ្នាបងប្អូននេះអញ្ចឹងបន្ទប់ទឹកនេះបាទចត់សោហើយបាទឥឡូវយើងទៅមើលបន្ទប់ផ្សេងទៀត បាទនេះបងប្អូននេះគាត់ជាងពងចូលសម្អាតនេះក៏ហើយវ៉ាវបងប្អូននេះ space ធំទលាយមែនតើវេរ៉ង់ដាចេញទៅឃើញផ្ទះគេស្អាតមែនតើបងប្អូនបាទមើលទេសភាពស្អាតមែនតើបាទនិយាយទៅផ្ទះនេះគឺមានវេរ៉ង់ដាគ្រប់កន្លែងតែម្ដងគ្រប់បន្ទប់ចាឥឡូវយើងទៅមើលបន្ទប់នៃគ្រួសារធំបាទឥឡូវនេះគឺបន្ទប់នៃគ្រួសារធំនៅតមុខហ្នឹងបងប្អូន វ៉ាវធំទលាយមែនតើបងប្អូនកន្លែងនេះគឺយើងអាចរៀបចំ space សម្រាប់ទូតាំង decor បានហើយកន្លែងនេះបងប្អូនបាទ space ធំទលាយចេះបងប្អូនងាយស្រួលរៀបចំគ្រែងាយរៀបចំ decor បន្ទប់ទឹកក៏ធំដែរនេះបន្ទប់ទឹកជាប់សោទាំងអស់បងប្អូនដោយសារក្រុមការងារគាត់ត្រៀមចូលសម្រាប់ទៅគឺយើងចាក់សោឲ្យខ្លាចការប្រើប្រាស់របស់អតិថិជនគឺវាផលប៉ះពាល់អញ្ចឹងកន្លែងនេះយើងចេញមកគឺឃើញផ្ទះស្អាតខ្លាំងមែនតើបងប្អូនទាំងអស់គ្នាបាទ background ផ្ទះ Al Villa ហើយនេះគឺជា club house OK នេះបងប្អូនអញ្ចឹងសម្រាប់ព័ត៌មានថាបងប្អូនធ្វើការ chat ចុះ page បានណាអរគុណច្រើនជម្រាបលា bye bye បុរី ML ធ្វើឲ្យជីវិតកាន់តែមានសុភមង្គល។